ព័ត៌មានជាដំបូងតាក់ទិនទៅនឹងការត្រៀមនឹងបើកឲ្យប្រើប្រាស់ជាផ្លូវការបើនិយាយទៅគឺថាយើងបើកឲ្យប្រើប្រាស់បដិសន្ធិនឹងជិះច្រើនគ្នាហើយប៉ុន្តែយ៉ាងណាពិធីផ្លូវការនៃការសម្ពោធបើកឲ្យប្រើប្រាស់នៅស្ពានអាកាសទី4គឺស្ពានអាកាសតិចណូនៅមិនទាន់បានប្រព្រឹត្តនៅឡើយទេហើយនៅក្នុងនោះគឺថានៅថ្ងៃម្សិលមិញនេះលោកជំទាវបាទលោកស្រីម៉ក់វ៉ាន់សិថាដែលជាអភិបាលរងរាជធានីភ្នំពេញរួមនឹងមន្ត្រីជំនាញនានានោះក៏បានចុះទៅត្រួតពិនិត្យមើលការដ្ឋានស្ថាបនាស្ពានអាកាសទី4នេះហើយនៅក្នុងនោះគឺថាបើយោងតាមលោកស្រីម៉ក់វ៉ាន់សិថាបានដឹងថាគឺគ្រោងនឹងធ្វើការសម្ពោធឲ្យប្រើប្រាស់នៅថ្ងៃទី5ខែមករាឆ្នាំ2016ខាងមុខនេះក្រោមអធិបតីភាពរបស់ពងពោះរបស់សម្ដេចព្រះមហាសេនាបតីហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាសម្ដេចគតិព្រឹទ្ធបណ្ឌិតបុត្ររនីហ៊ុនសែនផងដែរហើយនៅថ្ងៃសំឡេងគឺថាលោកស្រីម៉ក់វ៉ាន់សិថាបានដឹកនាំក្រុមការងាររួមនឹងក្រុមហ៊ុនដែលទទួលបន្ទុកនៃការសាងសង់ស្ពានអាកាសទី4នេះបានចុះទៅពិនិត្យមើលដោយផ្ទាល់និងដើម្បីពិនិត្យមើលអំពីទីតាំងនៃការរៀបចំវេទិកាក៏ដូចជាការរៀបចំនានាសម្រាប់ពិធីសម្ពោធដែលប្រមុខនៃរដ្ឋាភិបាលកម្ពុជានឹងអញ្ជើញចូលរួមជាអធិបតីភាពនេះហើយបើយោងតាមលោកសង្ឃពិសិដ្ឋដែលជាប្រធានមន្ត្រីសាធារណការនៃដឹកជញ្ជូនរាជធានីភ្នំពេញបានឲ្យដឹងថាការស្ថាបនាស្ពានអាកាសនិងផ្លូវក្រោមដីនៅចំណុចស្ទប់តិចណូដែលនៅសេសសល់បន្តិចបន្តួចគ្រោងនឹងបញ្ចប់ឲ្យរួចរាល់ជាស្ថាពរ 100% គឺនៅថ្ងៃទី28ខែធ្នូអញ្ចឹងទេគឺថ្ងៃទី5សម្ពោធជាផ្លូវការតែម្ដងហើយគម្រោងសាងសង់ស្ពានអាកាសនិងផ្លូវក្រោមដីតិចណូនេះមានស្ពានអាកាសមេប្រវែង382ម៉ែត្រទទឹង15.8ផ្លូវក្រោមដីមានប្រវែង356ម៉ែត្រដែលមានទទឹង2.6-8ម៉ែត្រផ្លូវអមសងខាងស្ពានប្រវែងសរុប825ម៉ែត្រទទឹង5.5ម៉ែត្រដែលស្ថិតនៅចំណុចប្រសពរវាងមហាវិថីសហព័ន្ធរុស្ស៊ីនិងមហាវិថីគឹមអ៊ីលសុងនិងមហាវិថីម៉ៅសេតុងត្រង់ចំណុចប្រសពគ្នាចំណុចភ្លើងស្ទប់តិចណូតែម្ដងគំចាត់ថានេះគឺជាស្ពានអាកាសទី4បន្ទាប់ពីស្ពានអាកាសក្បាលថ្នល់និងស្ពានអាកាសស្ទឹងមានជ័យក៏ដូចជាស្ពានអាកាស7មករាដែលសាងសង់ដោយក្រុមហ៊ុនវិនិយោគទុនអនិកជនកម្ពុជា OCIC ត្រួតពិនិត្យបច្ចេកទេសដោយមន្ទីរសាធារណការនៃដឹកជញ្ជូនរាជធានីភ្នំពេញដែលមានរយៈពេលសាងសង់16ខែដែលក្នុងនោះគឺចំណាយថវិកាសរុបចំនួន142,576ដុល្លារសហរដ្ឋអាមេរិកដែលបានមកពីគម្រោងវិនិយោគនារីរបស់សាលារាជធានីភ្នំពេញក៏ដូចជាក្រុមហ៊ុន OCIC ផងដែរបាទនេះគឺជាការត្រួងក្រងនឹងបើកឲ្យប្រើប្រាស់ជាផ្លូវការបន្ទាប់ពីបើកសាក់ដបងនៅអំឡុងខែវិច្ឆិការបស់ខ្ញុំចាំគឺអំឡុងពេលនៃមុនមួយថ្ងៃបាទដូចជាមុនមួយថ្ងៃទេនៃការអញ្ជើញមកដល់របស់នាយករដ្ឋមន្ត្រីរុស្ស៊ីគឺលោកឌីមីទ្រីមេតវេដេវដែលបានឆ្លងកាត់នៅស្ពានអាកាសទី4នៅមុនគេសម្រាប់ថ្នាក់ដឹកនាំជាន់ខ្ពស់ដែលមកពីបរទេសហើយការសម្ពោធនៅថ្ងៃទី5ក៏គឺមុន2ថ្ងៃនៃការប្រជុំនៅ